មកគ្នាបាទអឺមានបងប្រុសគាត់ comment ថាអ្នកប្រភេទនេះអត់មាន GPS អឺបានឡងម៉ាត់ប្រភេទ SG S156 នេះអត់មាន GPS ទេបើចង់បាន GPS បងប្អូននេះប្រភេទ SG 109 Mark II នេះគឺជាប្រភេទ GPS បងប្អូនអរគ្នាបាទហើយប្រភេទនេះគឺស្រួលហោះហើរខ្លាំងមែនតើបងប្អូនហើយអីអ្វីដែលសំខាន់បងប្អូនតម្លៃវាធំតែ100មិនតិចទេ100មិនតិចទេបងប្អូនទិញទៅទទួលបាន accessory ច្រើនមែនតើបាទអឺបងប្អូនចង់បានឈុតថ្ម2ក៏បានឈុតថ្ម3ក៏បានឈុតថ្ម1ក៏បានដែរបាទអាស្រ័យលើបងប្អូនទេហើយខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតគឺ tele ធម្មតាបងប្អូនប្រភេទ tele អេក្រង់ទូចែកមែនប្រភេទ tele អេក្រង់ធំបញ្ជូនរូបភាពមកហ្មងណាហើយនេះគឺជារូបរាង drone SG 109 Mark II បងប្អូននេះបងប្អូនអាចមើលបានបាទ gimbal គេនេះបងប្អូន gimbal គេគឺនឹងឲ្យធ្វើបានល្អមែនតើប្រភេទនេះគឺល្អជាង L600 បងប្អូនហើយនេះគឺជា sensor របស់វាបងប្អូននេះ sensor វានៅក្នុងប្រអប់នេះហើយមានស្លាបសកួរមានសភៅណែនាំហើយនេះគឺជាថ្មបងប្អូនថ្មវាកម្លាំង2200 mAh មកបងប្អូនយើងអាចលេងបានមួយគ្រាប់នេះក្រុម30នាទីហើយនេះគឺជាកម្រប lens បាទបងប្អូនដែលមានតម្រូវការអាចតាក់ទងចូល page មកយើងមាន3 page មាន page VC Drone Shop, VC VP Stock ដូចជា VC Toy Store អរគុណច្រើន bye bye.